Stammer beiden នាយករដ្ឋមន្ត្រីអង់គ្លេសលោកសាល់គៀ Steimer មិនបានបង្ហាញពីការសម្រេចចិត្តណាមួយស្ដីពីការអនុញ្ញាតឲ្យអ៊ុយក្រែនប្រាស្រ័យមីស៊ីលរយៈចម្ងាយឆ្ងាយដើម្បីវាប្រហារកូដដៃនានានៅក្នុងប្រទេសរុស្ស៊ីបន្ទាប់ពីគិច្ចពិភាក្សាជាមួយប្រធានាធិបតីអាមេរិកលោក Joe Biden ក្នុងទីក្រុង Washington នៅពេលត្រូវបានសួរថាតើគាត់បានបញ្ចុះបញ្ចូលលោក Biden ឲ្យអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់មីស៊ីល Storm Shadow រយៈចម្ងាយឆ្ងាយចូលទៅក្នុងប្រទេសរុស្ស៊ីដែរឬទេនោះលោកសាល់គៀបាននិយាយថា ពូកេមានការពិភាក្សាដវែងឆ្ងាយនឹងប្រកបដោយផលិតភាពលើមុខជាច្រើនរវាងទាំងអ៊ុយក្រែនដោយដែលអ្នករំពឹងទុកមួយជំបោកនីយ៉ានិងឥណ្ឌូប៉ាស៊ីហ្វិកសេតវិមានបាននិយាយថាពូកេក៏បានសម្ដែងការប្រយុទ្ធបារំភៀងខ្លាំងអំពីអ៊ីរ៉ង់និងកូរ៉េខាងជើងការផ្ដល់អាវុធសាហាវដល់រុស្ស៊ីមុននេះប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានប្រមានប្រទេសលោកខាងលិចគំឲ្យអ៊ុយក្រែនបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយមកលើរុស្ស៊ីលោកពូទីនបាននិយាយថាទង្វើបែបនេះនឹងដំណាងឲ្យការចូលរួមដោយផ្ទាល់របស់ NATO នៅក្នុងសង្គ្រាមអ៊ុយក្រែន Soya Khayer Biden Vladimir Putin រហូតមកដល់ពេលនេះសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសមិនទាន់បានផ្តល់ការអនុញ្ញាតឲ្យអ៊ុយក្រែនប្រ ap ប្រាស់កាំជ្រួចរយៈចម្ងាយឆ្ងាយប្រឆាំងនឹងគោដៅណានានៅក្នុងប្រទេសរុស្ស៊ីនោះទេព្រោះខ្លាចមានការកើនឡើងទោះបីជាយ៉ាងណាក៏ដោយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអំពាវនាវម្តងហើយម្តងទៀតដល់សម្ព័ន្ធមិត្តលោកខាងលិចរបស់ទីក្រុងឃីអូឲ្យអនុញ្ញាតឲ្យប្រ ap ប្រាស់បែបនេះដោយនិយាយថាវាគឺជាមធ្យោបាយតែមួយគត់ដើម្បីបញ្ចាប់សំគម ចាប់តាំងពីរុស្ស៊ីបានចាប់ដាមការលុកលុយពេញលេញរបស់ខ្លួនលើអ៊ុយក្រែនក្នុងខែគំផែកឆ្នាំ2014ទីក្រុងនឹងជួមមុខរបស់អ៊ុយក្រែនបានស្ថិតនៅក្រោមការទម្លាក់ក្របបៃជារៀងរាល់ថ្ងៃពីប្រទេសរុស្ស៊ីកម្មជ្រួចនឹងក្របបៃរំកិលជាច្រើនដែលវិប្រហារទីតាំងយោធារបស់អ៊ុយក្រែនភ្លុកតែលវែងកណ្តាលខំពុលនិងមុនទីពេតត្រូវបានបានបាញ់បងហោះដោយយន្តហោះរុស្ស៊ីចូលជ្រើក្នុងប្រទេសរុស្ស៊ីគេនិយាយថាការមិនត្រូវបានអនុញ្ញាតឲ្យវិប្រហារមូលដ្ឋានដែលការវិប្រហារទាំងនេះត្រូវបានចាប់ដាមរេរាំងដល់សមត្ថភាពការការពារខ្លួនរបស់ខ្លួន ក៏ឡងមកចារពុភអង់គ្លេសបាននិយាយថាអ៊ុយក្រែនមានសិទ្ធិច្បាស់លាស់ក្នុងការប្រើប្រាស់អាវុធដែលផ្ដល់ដោយអង់គ្លេសសម្រាប់ការការពារខ្លួនដែលមិនរារាំងប្រតិបត្តិការនៅក្នុងប្រទេសរុស្ស៊ីបន្ទាប់ពីការលុកលុយឆ្លងព្រំដែនដល់គូអយភ្នាក់ប្រើរបស់ឃីវកាលពីខែមុនទោះជាយ៉ាងណាក៏ដោយនេះមិនរົບបញ្ចូលការប្រើប្រាស់កម្មជ្រួច Storm Shadow រយៈចម្ងាយឆ្ងាយនៅក្នុងទឹកដីក្រៅព្រំដែនដែលទទួលស្គាល់ជាអន្តរជាតិរបស់អ៊ុយក្រែននោះទេសហរដ្ឋអាមេរិកបានផ្ដល់មីស៊ីលរយៈចម្ងាយឆ្ងាយដល់អ៊ុយក្រែនកាលពីដើមឆ្នាំនេះ ប៉ុន្តែដោយជាសម្ព័ន្ធមិត្តលោកខាងលិចផ្សេងទៀតរបស់ខៀវមិនត្រូវបានអនុញ្ញាតសម្រាប់ប្រប្រាស់លើកោដដីជ្រៃនៅក្នុងប្រទេសរុស្ស៊ីនោះទេការវិភាគការពិភាក្សារបស់ស្តែមមើបៃដិននិយាយអំពីលោកពូទីនដែលជាអ្នកទីទី2តើមីស៊ីល Stone Shadow ជាអ្វីហើយ Headway បានជាពួកវិមានសារៈសំខាន់សម្រាប់អ៊ុយក្រែនអ៊ុយក្រែននៅក្នុងផែនទីតាមដានសង្គ្រាមជាមួយរុស្ស៊ី Suakaya លោកសៅខែបាននិយាយថាគិតប្រជុំសិត្តវិមានជាមួយលោកបៃដិនគឺជាឱកាសមួយដើម្បីពិភាក្សាអំពីយុទ្ធសាស្ត្រតកទងនឹងអ៊ុយក្រែន មិនមែនគ្រាន់តែជាជំហានឬយុទ្ធសាស្ត្រជាក់លាក់មួយនោះទេលោកសៅគៀបានបន្តតាមថាអ្នកទាំងពីរក៏បានពិភាក្សាគ្នាអំពីស្ថានភាពនៅមជ្ឈិមបូពនីយដែលសង្គមអ៊ីស្រាអែលនិងតំបន់កាសាបានផ្ទុះឡើងចិត្តមួយឆ្នាំនិងតំបន់ផ្សេងទៀតនៅទូទាំងពិភពលោកលោកសៅគៀបានបន្តថា